បងប្អូនកូនក្មួយជាទីមេត្រីអ្នកជិះឡានអគ្គិសនីទាំងឡាយជាទីគោរពឧបមាថាយើងធ្វើដំណើរទៅតាមផ្លូវហើយយើងឃើញសញ្ញាអាគុយឡានអគ្គិសនីយើងនៅសល់តែ5%ហើយយើង check map ទៅឃើញថាស្ថានីយ៍សាកឡាននៅឆ្ងាយពីយើងប្រហែលជា20 30គីឡូទៀតបានទៅដល់បើយើងមិនទៅដល់អាចថ្មអស់តាមផ្លូវហើយអញ្ចឹងតើមានដំណោះស្រាយអីទេនេះមកនេះខ្ញុំប្រាប់នេះគឺជាដុំ សាកឡានចល័តកម្លាំង7គីឡូវ៉ាត់បងប្អូនអាចសាកនៅអាហារដ្ឋានឬក៏កន្លែងស្ថានីយ៍ចាក់សាំងធម្មតាអាចគេមានកន្លែងឌុយសកនេះបាទបើគេមានឌុយសកទេយើងអាចសុំគេសាកហើយគិតគីឡូឲ្យគេទៅនេះខ្ញុំធ្លាប់ទៅមណ្ឌលគិរីខ្ញុំចេញទៅវាអស់តាមផ្លូវយើងចូលកន្លែងក្រាសាំងផឹកកាហ្វេបើអីញ៉ាំបាយញ៉ាំទឹកអីទីទៅហើយយើងសាក1ម៉ោង1ម៉ោងបាន7គីឡូទៅដល់ការសាកយើងនេះយើងអាចសេរីអំពែបានហើយឌុយនេះយើងរកអត់បានយើងមានអាឌុយតំណទៀតនេះឌុយតំណ អត់ចាំបាច់ប្រើម៉ាស់ដីទេនេះអត់មានចាំបាច់ម៉ាស់ដីទេណាយើងប្រើបានបន្ទាប់មកនៅសល់ឌុយនេះ2អញ្ចឹងយើងយកទៅដោតនឹងភ្លើងធម្មតាប៉ុន្តែយើងមើលបើសិនជាព្រីដែលយើងដោតនេះវាតូចអញ្ចឹងយើងសេរីអំពែនេះនេះសេរីអំពែនេះយើងសេរីតូចធំបានណាយើងសេរីពី10អំពែ10អំពែនេះស្មើនឹង2200វ៉ាត់បើផ្ទះភ្លើងយើងតូចឬផ្ទះនៅជនបទតូចយើងសាកតែ10អំពែនេះបានហើយ តែបើគេមានភ្លើងធំយើងមើលឌុយព្រីអីគេនេះវាវាភ្លើងធំយើងអាចសុំគេសាកបានដល់32អំពែ32អំពែប្រហែលភ្លើងចូលផ្ទះវិឡាមួយនេះអញ្ចឹងបងប្អូនដំណោះស្រាយសម្រាប់ឡានអគ្គិសនីដែលបងប្អូនត្រូវការ EV ចល័តឬក៏ស្ថានីយ៍សាកធំធំតែម្ដងក៏យើងមានដែរជាមួយនឹងគម្រោងរបស់ UNDP ដែលយើងតម្លើងនៅក្រសួងសាធារណការមុនគេហើយ ខ្នាតដែលយើងតម្លើងកន្លងមកមាន60គីឡូមាន120គីឡូនិងខ្នាតតូចៗនេះជាច្រើនបាទតាមផ្ទះយើងតម្លើងច្រើនដោយសារយើងមានដៃគូជាមួយក្រុមហ៊ុនច្រើនដែលកំពុងតែលក់ឡានអគ្គិសនីនៅក្នុងប្រទេសកម្ពុជា។